ចាសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានផ្អកសាច់ជ្រូក available ដាក់លក់នៅក្នុង website របស់អ្នកខ្ញុំនៅក្នុង online ហ្នឹងចាហើយនេះគឺជាសាច់ជ្រូកលាយខ្លាញ់ខ្ញុំបានប្រឡាក់អស់រយៈពេល5ថ្ងៃមកហើយឥឡូវនេះខ្ញុំយកមកចាវជាមួយរំដេងហើយនិងអង្ករលីងចាហើយខ្ញុំហាន់ប្រទេសវែងៗអញ្ចឹងណាជ្រើសនោះបងប្អូនយកទៅដល់ចៀនចានេះចង់ចៀនក៏បានចង់យកទៅចំហុយយើងហាន់ទុយៗយកទៅចំហុយយើងដូចចំហុយផ្អកអញ្ចឹងណាអានឹងក៏បានដែរប៉ុន្តែអានេះសម្រាប់ធ្វើដាក់ចៀនញ៉ាំបាយចាហើយខ្ញុំដាក់នៅក្នុងថង់ vacuum ខ្ញុំដាក់ក្នុងថង់food saver ហ្នឹងខ្ញុំ vacuum ទៅវាចំណេញ space shipping ហើយនឹងshipping free ហ្នឹងវាថោកយើងមិនចាំបាច់ដាក់ផ្អប់ទេដាក់ស្រង់សម្បត្តិគេមានpadded envelope យើងដាក់រ៉ាប់ទៅដាក់ចូលទៅផ្ញើបញ្ជូនឲ្យភ្ញៀវវាថោកជាងshipping ហ្នឹងវាមិនថ្លៃប្រហែលទេចាហើយបើសិនជាបងប្អូនត្រូវការ order អី you can pre-order me because this one មិនមែនធ្វើភ្លាមបានភ្លាមទេបងប្អូនត្រូវតែធ្វើ at least 2 weeks ចាហើយតម្រាំចូលជាតិរំដេងនិងអង្ករលីងនឹងឲ្យវាជូរវាមិនងាយចូលជាតិទេចាហើយនៅក្នុងថង់ហ្នឹងមានវែងខ្លះខ្លីខ្លះសាច់វាមិនហាន់ស្មើទេបងប្អូនចាវាមានធំខ្លះតូចខ្លះហើយវាលាយឡំគ្នា don't expect the same size of the pork that I cut, okay? Because some of them I mix with small and big, just like that. ចាហើយផ្អកសាច់ជ្រូកនេះខ្ញុំដាក់នៅក្នុង vacuum bag ហើយមានចំណុះវា16 ounce ហ្នឹងត្រូវ1 pound ណាបងប្អូនចាហើយខ្ញុំដាក់នៅក្នុងថង់ vacuum អញ្ចឹងទៅវា save shipping ដូចខ្ញុំបានរ៉ាយរាប់ពីមុនអញ្ចឹងណាចាហើយនៅខាងមុខនេះខ្ញុំនឹងបង្ហាញ list of the price តម្លៃដែលខ្ញុំត្រូវយក shipping okay shipping is depend on how many package you need. Less than 8 pound is $8 9 pound ទៅ20 pound $14.35 សេន21 pound ឡើងខ្ញុំយក$19.95សេនខ្ញុំដាក់ប្រអប់ធំចាហើយខ្ញុំដាក់អញ្ចឹង label អញ្ចឹងមាន list ingredient and everything okay it's in a vacuum bag like that it's easy it save you money also save you money in shipping ចាខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយបើសិនជាត្រូវការ order អីសូមមេត្តាទាក់ទងនឹងខ្ញុំ985 262 3432ចាហើយនឹង website គឺជា theara spicykitchen.com or follow me through my Facebook page thank you